អ្នកស្រាវជ្រាវបញ្ជាក់ថាខ្មែរចេះស្លដែកតាំងពីសម័យអង្គរ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាក្រុមអ្នកស្រាវជ្រាវបានអះអាងថាបបាក់បរិខ្មែរចេះច្នៃនិងស្លដែកដើម្បីផលិតឧបករណ៍ប្រើប្រាស់ផ្សេងៗតាំងតែពីសម័យអង្គរមកម្ល៉េះអ្នកស្រាវជ្រាវយល់ឃើញថាឧស្សាហកម្មស្លដែកសម័យអង្គរគឺជាវិស័យយ៉ាងសំខាន់មួយដែលបានផលិតដែកធ្វើជាឧបករណ៍ប្រើប្រាស់សម្រាប់កសិកម្មគ្រឿងសត្រាវុធព្រមទាំងបម្រើការឲ្យវិស័យស្ថាបត្យកម្មជាដើមដែលជួយឲ្យចក្រភពខ្មែរសម័យនោះមានការរីកចម្រើនជឿនលឿននឹងជាកត្តាមួយដែលជំរុញអរិយធម៌អង្គរថ្កុំថ្កើងជាការសន្និដ្ឋានបែបនេះគឺធ្វើឡើងដោយផ្អែកលើលទ្ធផលនៃការសិក្សាតាមបែបវិទ្យាសាស្ត្រតាមរយៈការធ្វើកំណាយដោយក្រុមអ្នកបុរាណវិទ្យានៃអាញាធរជាតិអប្សរាធ្វើកំណាយនៅស្ថានីយ៍ស្លដែកបុរាណមួយកន្លែងនៅក្នុងភូមិស្រែចង្កូតសង្កាត់រុនតាឯកក្រុងរុនតាឯកតេជោសែនជិតជើងភ្នំលោកសួមសុភាពអ្នកដែលបានចូលរួមធ្វើកំណាយស្រាវជ្រាវនៅស្ថានីយ៍ស្លដែកបុរាណភ្នំបូកបានឲ្យដឹងនៅថ្ងៃទី23ខែកក្កដាតាមបណ្ដាញសង្គមរបស់អាជ្ញាធរជាតិអប្សរាថាការធ្វើកំណាយស្រាវជ្រាវនៅស្ថានីយ៍ស្លដែកសម័យបុរាណក្នុងតំបន់អតីតរាជធានីអង្គរនេះគឺបំណងដើម្បីសិក្សាឲ្យស៊ីជម្រៅពីឧស្សាហកម្មស្លដែកការផលិតដែកព្រមទាំងចង់ដឹងពីរចនាសម្ព័ន្ធនៃចង្ក្រានស្លដែករបស់ខ្មែរបុរាណកាលពីសម័យអង្គរផងព្រមទាំងជួយបណ្ដុះបណ្ដាលយុវជនខ្មែរចំនួនក្រោយឲ្យយល់ដឹងពីជំនាញទាំងនោះផងលោកបញ្ជាក់ទៀតថាក្នុងការធ្វើកំណាយស្រាវជ្រាវស្ថានីយ៍ស្លដែកបុរាណនោះក្រុមការងារបានជីករណ្ដៅទំហំ3ម៉ែត្រគុណនឹង4ម៉ែត្រហើយនៅក្នុងរណ្ដៅកំណាយគេបានប្រទះឃើញរ៉ែដែកតូចៗបំណែកអាចដែកបំណែកចង្ក្រាននិងបំណែកគូឡាភីផ្សេងផ្សេងជាច្រើនលោកបានបន្តថាបន្ទាប់ពីកំណាយជាលទ្ធផលក្រុមអ្នកបុរាណវិជាបានសន្និដ្ឋានថាស្ថានីយ៍ស្លដែកបុរាណនៅក្នុងអតីតរាជធានីអង្គរដែលគេបានធ្វើកំណាយស្រាវជ្រាវនេះបានដំណើរការនៅសម័យអង្គរសូមបញ្ជាក់ថាមុនពេលដែលក្រុមអ្នកបុរាណវិជាបើកកំណាយស្រាវជ្រាវស្ថានីយ៍ស្លដែកបុរាណនៅភ្នំបូកនោះគឺអ្នកស្រាវជ្រាវបានសិក្សាតាមវិធីវាស់ស្ទង់ប្រើឧបករណ៍ដោយបានជំនួយពីសាកលវិទ្យាល័យជាមុនដើម្បីសិក្សាបឋមវត្តមាននៃទីតាំងចង្ក្រាននៅលើស្ថានីយ៍នេះ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ